យនិយាយមួយទៅលើម៉ែអីចឹងសុំនិយាយខ្មែរក៏បានចាត់ទាំងអស់គ្នាចឹងលោកពីពងពីកាងជួយប្រគល់អូចឹងអ្នកស្រីពងច័ន្ទបងអូននិយាយពីទៅសុំទោសម៉ែចឹងណាអង្គលេខរបស់ខ្ញុំណាពូអង្គលេខអង្គលេខប្រយសុំសុំតម៉ែបើខ្ញុំធ្វើហ្នឹងហើយបើជួយអីខ្ញុំសុំតអូពូសុំតោជួយសុំអូជួយអង្គម៉ែអឺតាំងពីតូចដល់ធំម៉ែជួយបើយកខ្ញុំអត់ប៉ុន្មានOkay, Mo. សុំឲ្យម៉ែមានសុខភាពល្អសាមសាធុកោដលោកពងចាំធឿនលោកណោលោកណោអូនចៅណាស្ងប់ស្ងាត់ទាំងអស់គ្នាសិនឃើញថាព្រឹកនេះណាជាវេលាមួយដែលប្រកបទៅដោយអ្នកខត្តឫកល្អជាមង្គលល្អជាពេលភ្លឺស្វាងល្អជាគណៈល្អជាយាមល្អដោយនៅក្នុងនេះណាកូនចៅប្រុសស្រីបុតិដាប្រសាបង្កើតទាំងអស់ណាពីគ្រប់ទិសគ្រប់ទីណាពី state ផ្សេងក៏ដូចជា state នៅទីនេះណាបានប្រជុំសន្និបាតគ្នាប្រពំកម្មវិធីបន់មួយដើម្បីឧទ្ទិសជូនចំពោះវិបាកបរិសន្ធិវិញ្ញាណរបស់ណាញោមណាបបការីជន់មានលោកកឹមត្រីណាលោកឪពុកណាឬក៏ចិនហៅពេណាអៀពងណាអ្នកម្ដាយហឹមហ៊ីណាកុងអៀម៉ាតាវបងប្រុសអៀត្រីណាបងស្រីអៀពេជ្រណាប្អូនស្រីអៀហ៊ីណាហើយប្អូនប្រុសហៅនិងញាតិកាទាំង7សន្តានទាំងអស់គ្នាក៏ប៉ុន្តែណាបើទោះបីជាមានកិច្ចឧទ្ទិសមហាកុសលដល់អ្នកដែលបាក់បែកចែកឋានទៅកាន់លោកខាងមុខយ៉ាងណាក៏ដោយក៏មិនភ្លេចឡើយណាអ្នកមានគុណដែលមានជីវិតរស់នៅសពថ្ងៃក្នុងនោះគឺមានញោមស្រីពងហេណាដែលគាត់មានជីវជនជីវិតរស់នៅហេតុដូច្នេះហើយណាមុននឹងធ្វើកិច្ចឧទ្ទិសបុណ្យកុសលដល់អ្នកស្លាប់ចាំបាច់ត្រូវធ្វើកិច្ចជាមួយនឹងអ្នកដែលមានជីវិតរស់នៅសពថ្ងៃនេះសិនជាកិច្ចខមាទោសអីជាដើមណាអញ្ចឹងនៅក្នុងនេះណាម្ចាស់សធាដែលចូលរួមនៅក្នុងហ្នឹងគឺមានទី1លោកភិពងណាលៀងកាងណាមួយណាញោមណាលោកខាងក្រោយនោះណាហើយមួយទៀតគឺអ្នកស្រីពងច័ន្ទណាពងច័ន្ទមួយណាពងច័ន្ទនេះខាងមុខនេះណាហ្នឹងក្រុមគ្រួសារហើយអ្នកស្រីពងច័ន្ទថាណាពងច័ន្ទថាហ្នឹងជាមួយក្រុមគ្រួសារដែរហើយអ្នកស្រីពងត្រីសម្បូរណាខាងមុខនឹងទៅកូនញុំហេទេហ្នឹងហើយណានឹងក្រុមគ្រួសារហើយលោកពងចាំធឿនអាចាំធឿនអធិស្ស្រ័យណាចាំធានមកណាខាងក្រោមណាហើយអ្នកស្រីពងចាំធីណាចាំធីមកពីត្រាប់ពីក្បងដៃមកណាលោកលោកទៅបានក្រុមគ្រួសារដែរហើយកូនដែរអ្នកស្រីពងចិន្តាណានេះណាហើយនឹងលោកពងចន្ទរាណានឹងនឹងជុំគ្នាទាំងអស់គ្នាណាណាអញ្ចឹងថ្ងៃនេះយើងជាភ័ព្វជាសំណាងរបស់យើងណាដែលមានអ្នកម្ដាយជាអ្នកមានជីវិតរស់នៅហើយជាពិសេសអ្នកម្ដាយយើងគឺជាអ្នកប្រកបទៅដោយសមាទិដ្ឋិមិនជាមច្ឆាទិដ្ឋិទេដែលគាត់ដឹកនាំកូនចៅប្រុសស្រីទាំងអស់ឲ្យប្រតិបត្តិអនុវត្តទៅតាមកាលថាកន្លងយុគលបាទនៃព្រះសម្មាសម្ពុទ្ធណាបើមិនមានគាត់បំរែតម្រង់យើងទេយើងអត់បានស្គាល់រសជាតិពធអត់បានស្គាល់ពុទ្ធពធប្រសង់នឹងទេអត់ដឹងខុសអត់ដឹងត្រូវអត់ដឹងគុណអត់ដឹងទោសទេអញ្ចឹងហើយ
ដែលជាក់នៃការចិញ្ចឹមបីបាច់ថែរក្សាតម្រែតម្រង់របស់អ្នកម្ដាយនេះគឺមានគុណានុភាពមិនអាចប្រមាណបានទេតែថ្ងៃនេះជាភ័ព្វព្រេងភ័ព្វសំណាងរបស់យើងទាំងអស់គ្នាណាដែលបានឃើញគាត់នៅមានកម្លាំងពលំមាំមួននៅមានជីវិតរស់នៅណាជារឿងអកុសលមួយដែលលោកឪពុកបានបាក់បែកចែកឋានទៅកាន់លោកខាងមុខណាបបការីជនដតីទៀតក៏ប៉ុន្តែណានៅមានភ័ព្វសំណាងដ៏មហិមាដែលយើងអាចបំពេញបុណ្យបានរាល់ថ្ងៃគឺមានអ្នកម្ដាយណាដែលមានជីវិតរស់នៅហេតុដូច្នេះហើយថ្ងៃនេះណាយើងមានកិច្ចបន្តិចបន្តួចណាមានប្រសងទាំងពីរព្រះអង្គអាចារ្យម្នាក់ជាសាស័យណាជាសក្ខីកម្មសម្រាប់ប្រ rup ធ្វើកម្មវិធីជាមង្គលនេះណាអញ្ចឹងហេតុដូច្នេះហើយសូមកូនចៅប្រុសស្រីទាំងអស់គ្នាណាចាំថាតាមលោកអាចារ្យជាកិច្ចខមាទោសដល់អ្នកម្ដាយហើយក៏លើកយកនៅទេយទានទេយវត្ថុទាំងអស់នេះណាដល់អ្នកម្ដាយណាដូចតទៅណាសូមអញ្ជើញលោកអាចារ្យដើម្បីដឹកនាំកម្មវិធីបងតាមកត់ទៀតអូនកត់ទៀតយកបងយកស្រីខ្លួនដើម្បីបូជាពីវាយដល់ព្រះសម្មាសម្ពុទ្ធព្រោះឲ្យចាំអង្គចិត្តចាស់តាអស់គ្នាកូនយើងឡើងមួយបានមិនទេដំណាញោមស្រីតែម្នាក់ក៏បានដែរនឹងបូជាពីគ្នាឲ្យកូនណាមួយបានយើងបូជាទៀនក៏បានដែរពូបូជាទៀនបានសូមអនុមោទនាបាទថ្ងៃនេះជាថ្ងៃបន្ទប់រនីកត្រិតអ្នកស្រីពងភេបីអ្នកស្រីពងចាំងព្រមទាំងគ្រួសារ4អ្នកស្រីពងចាំងថាព្រមទាំងគ្រួសារ5អ្នកស្រីពងត្រីសំបូព្រមទាំងគ្រួសារ6លោកពងចាំងធឿន7អ្នកស្រីពងចាំងធីព្រមទាំងគ្រួសារលោកពងចាំងធីអូយអ្នកស្រីអ្នកស្រីចាំងធីបាច់ចលងបាច់ចលងចលងឡំតមួយហ្នឹងដាច់ចលងតមួយចលងញ៉ាំស្វាយញ៉ាំស្វាយញ៉ាំស្វាយញ៉ាំបាថាស្រីដាក់ប្រោតលោកអង្គុកបេចឹងទេបេបេអ៊ីប៊ូចឹងពងចឹងអ៊ីពងអ៊ីពងចឹងអ៊ីពងលោកអង្គុកអ៊ីពងអ្នកម្ដាយហឹមហ៊ីកុំអ៊ីម៉ាតាម៉ាតាចឹងបងត្រូវអ៊ីត្រីបងស្រីអ៊ីពេចអញ្ញាស្រីអ៊ីហ៊ីបងប្អូនប្រុសតារូបចំពុកលោកក្រោយព្រះហ្នឹងហ្មងរួមទាំងញាតិការទាំងពួងដែលបានទទួលមរណភាពទៅតាមព្រះខាងនោះសូមអរគុណព្រះស្ដាល់នឹងក្នុងដល់ព្រះអូតាសាព្រះកិវេតាអរហតាសម្មាសម្ពន្ធាសម្ណមោតាសាព្រះកិវេតាអរហតាសម្មាយ៉ាងខ្ញុំណាពេញពោស្មាធិអរិយដូចលសាធម្មតលាយសូមអាយកំចាត់ឡាយអាយជាចិញ្ចាឆ្ងាយក្តីអនរាយកំបីមានដោយកំឡាំងអនុភាពបញ្ញាលៀបជាប្រធានសម្មានសានក៏មានមោះដោយគុណនមស្ការត្រៃរតនាប្រសើរពួសូមអាណដតឋានណពីណងឧកាសមេយ៉ាងផានទេវិសម្វិសម្រកណថាយៈអេសរណេនសហបញ្ចសីលានិយចាមៈ
ตุทิยามเปเมยังพันเตงวิสัมเวสมรตนาทายะเตสารเนนะสังสารให้ยอมโกนเจ้าจำทาตามทุกคนทุกออกเดือนนะเวลาที่คุณอ่อยเฟลนั่งไงตัวใบเชียวสับบานเหมือนบานนะท่าเชียวถือฟ้าบะเลยกับบานอ่อยท่าตามต้องเหมือนเฟลนองพลุนมาเยอะนั่งกับบานบนอีกนี่นั่งไงยังเฟลบนอ่อยพวกอ่อยจีตาให้นั่งติดติดต้องเหมือนทำแบบที่ฟงกับมาโต้เนี่ยมาได้นั่งไงกับมาโต้โดยใจยังเฟลบนจุนกอดพองโอ้ช่างจำท่าตามเหมือนเฟลนองพลุนออกเดียนะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตปะเตียไฟเลยนันนภูทังยอนเตตัสมาไฟลังวิสาเทเยสาทุสาทุสาทุปุนเตโยกะลิตาโตสาวปุญญสายเปตตังภูตังแงเกลังวะปะเตปะเตียหายสัพพสังปะเตสุปิยสัพพโรคะวิเนสายเปตตังโปรดแม่งแกลังสมปริกรณาจำนานเอาเปรียบประจิตใจแม่งกวลดำใบในกาเฟ่เป็นที่เอาวิมานที่สิ่งใดอันตรายแต่งปูนดำใบในอันมันสมัยนกสมัยจังไรทุกอย่างดำใบในยังตุ้งยังเผยยังรูปน้อยอยู่เนี่ยบัดเต้าห้องยังติดแต่นาสุกมีมนต์องค์สุรังเปรียบประตูตัวเต้าตอบซาเปกอมบายโดนนึกลอยซาเปกอมบายตั้งปีก้นกาดเมียนรูปกายตั้งปีก้นกาดเมียนรูปกายเนี่ยตายขวลควายไทยระซาตายขวลควายไทยระซาเอาเอามาจากไหลวิเศษล้วนเอาเอามาจากไหลวิเศษล้วนเนี่ยร้องตกถวนปนเปกนาเนี่ยร้องตกถวนปนเปกนาเนี่ยทำใบใบก้นสวนเพียก็ไม่ไปโกงสูตรนี้บุญอาโกรณีเอาออกบานบุญอาโกรณีเอาออกบานอันนี้กงสมควงอังเจลีอันนี้กงสมควงอังเจลีลังหัดตั้งปีบันตวนปรางลังหัดตั้งปีบันตวนปรางรูปปาเตียเปรียกแสงสานรูปปาเตียเปรียกแสงสานตกเข้าปนมานสมประนัยตกเข้าปนมานสมประนัยมัจจาเอ๋ยกาโกนตรโหยมจักเอ๋ยกาโกนตรโหยมเนสตุมักธนสอมอตุพลกัลเจตนาโดยคลาหานดำกัลเจตนาโดยคลาหานเตียนสัลเพวเนียได้กูนบานเตียนสัลเพวเนียได้กูนบานสร้างธุปนมานจูนเตเมียธุปนมานจูนเตเนียสมโลกตตุลดาวิสัมมโนสมโลกตตุลดาวิสัมมโนจักกูนตรองสมจมพัวเจียจัดกูนตรองสมอจมพัวเจียโดยกูนบานโปลเปียสัจจะโดยกูนบานโปลเปียสัจจะสมจูนตนเนี่ยเกรียนิฮองสมจูนตนเนี่ยเกรียนิฮองสมเจียกราบไปมังกรเราเนี่ยมันยมยมมาย่อมมาประมาณยอดก้อนสเปรย์ยิ่งใบสเปรย์ก้อนเล็กอะไรก็ยังเสียมนะมาคุยตำนานจังไอ้นี่จิตเถื่อนลูกคนตอนเมตตาใบด้าบ่อยยิ่งจังตาตามโยมมันต่อเตี้ยจังจบจังจูนปะโมจังเนี่ยอากูนโสมโกคนโลกแตงปีงอนเลือดธรณีเมียนเอาไว้เปรียบบานโกนโสมขมาโตกูนโสมขมาโตไกรกูนเถื่อเขาไกรกูนเถื่อเขาปีมนปนมาปีมนปนมาตุโตยทมกระไดตุโตยทมกระไดโปรสไรกรุปรานมันอาจำบานขอจราณประกาตุไปแต่งพรำขมียนสัลจันล้อสมรวยตุกภัย
កម្មពៀទាំងអស់រួចផុតស្រឡះពីនេះទៅហងសូមអញ្ជើញក្រាងថ្វាយបង្គំគាត់បីដងហើយយើងនឹងជូនរបស់នេះទៅឲ្យគាត់ទៅណាលើកការប្រាក់ជូនមួយចំណែកផងអញ្ចឹងកូនតូចអស់ទៅជើងកូនប៉ះនេះអស់នេះលើកការប្រាក់ជូននេះផងហើយក្រោយតោងនេះបងអូនលើកលើកជូនម៉ែទៅហ្នឹងតោងតោងគ្នាក្រោយទៅគាត់ជូនអើម៉ែដាក់ចុះអើយយើងពុះហេជូនពួរកូនមកទីណាមិនទៅណាអូស្អីស្អីលើតាប្រាស់ទៅទៀតបានគេហោជូនកូនពលកូនទាំងអស់គ្នាសុខភាពល្អរកស៊ីលេងបានទាំងឡាយណាក្រៃណាកូនចិត្តឡើងបានយាកូនសាគុណសាទុសាទុកាន់ពុះទៅដល់នោះអូនសាទុកបាយទេអឺសម្រាប់ជួយអឺឯតើអីបើពួកខ្ញុំធ្វើអីខុសចូលបើខ្ញុំសម្រាប់អឺសុខភាពល្អបងជើងអឺខ្ញុំឥឡូវតែស្រីបងចិត្តាអង់គ្លេសក៏បានក៏បានចិត្តយើងលេងបានតោះ sorry mommy មកក៏បាន sorry hope you have a happy and healthy life yeah បានហៅលោកពូចន្ទរាពីសុំតម៉ែបាទយ៉ាងស្អីខុសអាយសុខទេមកសុខណាស់ទៅកូនអត់ចាំទេមួយនោះណាស់កូនពុតអស់ឥឡូវខ្ញុំមកមួយទៅតំណាងយាយខុសកូនអីវិញពីមុនមកអីណាកុំឲ្យយាយលេងសើចកណ្ដាស់អីគ្នាអត់ទុកគ្នាទៅវិញទៅមកណាយាយឲ្យឯងសុខភាពល្អមកមកវិញទៅឯងនៅខែកូនតែចៅដល់លេងទីដល់លេងទីដល់លេងអរគុណបងប្អូនដែលបានមកជួយខ្ញុំនៅនេះខ្ញុំសិតទៅលេងស្រុកខ្មែរចា៎ទុំបងទុំបងប្អូនទាំងអស់គ្នាទាំងមិត្តភក្តិទាំងញាតិមិត្តអីទាំងអស់ដែលជួយមកនេះបានសុខភាពដល់សុខសบายដល់ជីវិតបានជាជុំសាទៅទីណាកន្លែងណាឲ្យមានសុខភាពល្អខ្ញុំបាក់ជាជ័យបាក់ឈឺជើងឈឺដៃឈឺនរឈឺកែទាំងអស់ហើយចាជួយសាធុបាទជួយយកយកមកជួយជួយហើយបាទជួយខ្ញុំចាយបាទជួយជើងណាកាច់ពូណាបងជួយជួយខ្ញុំរៀនគូបងជួយបងមើលទៀតអេដល់ពេលខ្ញុំចាក់អត់មានខ្ញុំជើងចូលរបស់គេខ្ញុំមកពីលោកវ៉ែនខ្ញុំមកជួយជើងរបស់អស់គ្នាពូណាកណ្ដាលខ្ញុំមកដូចខ្ញុំពងទេខ្ញុំដូចមកស្រែមួយអោចទៅអោចចឹងបងទៅចាក់ទឹកបាយខាងខាងបានខ្លះណាបានអោបានកូនបានចៅបានប្អូនមកចូលរួមបុណ្យជាមួយហើយឡងកាន់ទុកសណ្ដាទៅទូលើទៅចៅខ្លួនលើចាំដែរមិនយល់ទេជួចាំមកមិនជួចាំមកមិនជួចាំមកអោតទៅជួចាំទៅប្រាណអ
សាធុណាឥឡូវញោមកាន់ទាំងអស់គ្នាមកណាមកដាក់មកណាក់ក្រោយកាន់ស្អីកាន់ស្អីខ្លះនោះដាក់មកណាដាក់ដាក់មកដាក់មកប្រគេនមកបងមួយទៀតប្រវត្តិណាបច្ច័យផងហ៎ដាក់នេះមកអរណាចាំលេងដៃរបស់គ្នានៅតាណា1 2 3លេងដៃចុះតាណាចាំទៅហាហជ្ជយាសច្ចយមង្គលេអបរាជិតបាលង្កេសីសេបថាវិបោខរេអភិសេកេសាពពតកបតាបមតតសនាខន្តាសមង្គលានសពបយតាំងសហតតាសុខណាសមហតាចសយដ្ឋាប្រមចារិសពតិអខេណង្កាយកម្មមង្គមតាខណាំបតាខណាំមនោកម្មំបនិទេតេបតាខណាបនិជយន្តោពុទ្ធិយមលេវិជ្ជាហាហជ្ជាសជ្ជាមង្គលេអបរាជិតបាលង្កអនុភាពនៃប្រពុតជាម្ចាស់រាល់ព្រះអង្គសព្ទធម្មាអនុភាពវេណដោយអនុភាពនៃយានុភាវេណដោយអនុភាពនៃប្រសន្តពោសទ្យាសោតេភវន្តតេសួស្តីទាំងឡាយឲ្យបានសពកាលសវេលាសពិតិយោវិវាយចន្តោសូមឲ្យចង្រៃទំពន់ទាំងឡាយប្រះចូលឲ្យជាវៀងចែងឆ្ងាយទៅសពរោគោវិនាសន្តោសូមឲ្យរោគទំពួររបស់អ្នកជាសះស្បើយទៅមាតេពវត្តវន្តរាយអន្តរាយសខៃតិខាយកោភវៈសូមឲ្យអ្នកជាបុគ្គលមានសេចក្តីសុខមានអាយុវែងសូមអនុមោទនាបុណ្យសូមអនុមោទនាមហាកុសលបានដល់គ្រប់គ្នាទៅ